ប្រៃមិនជាទីមេត្រីមានខោអាវចាស់ចាស់កុំតុងធ្វើឲ្យកណ្ដោស៊ីអីហាងមួយប្រមូលទិញទាំងអស់ដើម្បីជួយបរិស្ថានដោយ1គីឡូ1ដុល្លារជារឿងដ៏ល្អមួយដើម្បីកាត់បន្ថយកាកសំណល់សម្លៀកបំពាក់និងដើម្បីជួយជំរុញឲ្យមានការកែច្នៃឡើងវិញមានហាងលក់សម្លៀកបំពាក់មួយកន្លែងនៅភ្នំពេញប្រមូលទិញទាំងអស់ក្នុង1គីឡូក្រាមតម្លៃ1ដុល្លារឬ4000រៀលយោងតាមទំព័រ Facebook ហាងសម្លៀកបំពាក់ខាងលើមានយីហោរីណូភ្នំពេញបានប្រកាសទិញសម្លៀកបំពាក់ចាស់ចាស់ទាំងអស់សម្រាប់អ្នកដែលមានច្រើនទុកចោលមិនដែលពាក់ដោយឲ្យតម្លៃ4000រៀលក្នុង1គីឡូក្រាមនេះអាចចាត់ទុកថាជាគំនិតល្អប្រពៃមួយជួយកាត់បន្ថយកាកសំណល់ផងហើយថែមទាំងផ្ដល់ប្រយោជន៍ទៅដល់អ្នកមានខោអាវចាស់ចាស់កុំឲ្យទុកចោលឥតប្រយោជន៍លក់បានជាប្រាក់មកវិញថែមទាំងចូលរួមចំណែកមួយជួយដល់បរិស្ថានផងដែរចានេះគឺជារឿងប្លែកមួយទៀតហើយដែលយើងមិនដែលឃើញមានការទិញសម្លៀកបំពាក់ចាស់ចាស់បែបនេះទេយើងធ្លាប់តែឃើញទិញរបស់ចាស់ចាស់ដែលជាសម្ភារៈក៏ដូចជាដែកលក់អេតចាយប៉ុន្តែម្ដងនេះហាងមួយដែលមានឈ្មោះថារីនូភ្នំពេញបានទទួលទិញសម្លៀកបំពាក់ចាស់ចាស់ដែលឈប់ប្រើដោយគិតជាគីឡូក្នុង1គីឡូ4000រៀលដូច្នេះបើសិនជាបងប្អូនដែលមានសម្លៀកបំពាក់ចាស់ចាស់ហើយមិនបានប្រើការអាចទំនាក់ទំនងទៅគាត់បានគឺតាមរយៈ Facebook Page នេះឬក៏លេខទូរស័ព្ទដែលនាងខ្ញុំបង្ហាញជូនចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា